សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Cheam Phanny សាជាថ្មីបាទនៅក្នុងថ្ងៃនេះយើងនឹងសិក្សាតាក់ទងទៅនឹង Google Authenticator បាទវាគឺជា app មួយរបស់ Google តាក់ទងទៅនឹង two step verification service ចង់ដឹងថាតើវាមានលក្ខណៈបែបណាឥឡូវយើងចូលទៅកាន់ Play Store ហើយធ្វើការ download បាទធ្វើការ download ឥឡូវយើងចូលមកយើងវាយពាក្យថា Google ខាងលើហ្នឹងបាទ Google Authenticator ហ្នឹងយើងធ្វើការ download មកឥឡូវដោយសារតែខ្ញុំបាន download រួចហើយចុច open ហើយ Google Authenticator នេះខ្ញុំបានប្រើមករយៈធំដែរគឺឃើញថាមានលក្ខណៈសុវត្ថិភាពខ្ពស់បាទខាងលើនេះខ្ញុំបានប្រើប្រាស់ Gmail មួយដើម្បីធ្វើការភ្ជាប់ជាមួយនឹង Google Verify two step ហ្នឹងឥឡូវខ្ញុំលើកជាឧទាហរណ៍តាក់ទងទៅនឹង app ខាងលើខ្ញុំប្រើ LinkedIn តែលើកនេះខ្ញុំសូមធ្វើការបង្ហាញជូនតាក់ទងនឹង Facebook ឥឡូវយើងចូលទៅកាន់ Facebook ហើយយើងចូលទៅកាន់ setting ហើយយើងចូលទៅកាន់ security and login ហើយយើងក្រឡេកទៅមើលខាងក្រោមនេះគឺបាទ two factor authentication បាទអានបន្តិចបាទ authentication ហ្នឹងយើងក៏លេខមើលតាក់ទងនេះ use two factor authentication ហ្នឹងហើយយើងចុច edit មកមានជម្រើស2បាទនៅក្នុង Google help protect your account សម្រាប់ការពារ account របស់យើងទី1តាក់ទងនឹង recommend តាក់ទងទៅនឹង authentication app មួយទៀតតាក់ទងនឹង text message SMS តាមរយៈទូរស័ព្ទដៃដែលផ្ញើចូលក៏ប៉ុន្តែ Facebook recommend ឲ្យយើងប្រើ authentication app នេះឥឡូវយើងចុច use នេះមកបាទនឹងចេញជា QR code បែបនេះហើយយើងក៏លេខមកលើទូរស័ព្ទដៃរបស់យើងដើម្បីយើងអាច scan QR code នេះបានយើងចុចសញ្ញាកន្លែងសញ្ញាបូកខាងក្រោមនេះហើយយើងចុចខាង use scan code បាទ use scan code បាទនឹងចេញបែបនេះហើយយើងអូសឲ្យត្រូវនៅកន្លែង QR code នឹងមកយើងនឹង set ចូលហើយនេះ Facebook បាទឈ្មោះរបស់ខ្ញុំ Facebook ហើយមានលេខកូដ6ខ្ទង់នេះឥឡូវយើងចុចនៅលើ computer យើងក៏លេខទៅលើ computer វិញចុច continue ហើយយើងវាយកូដដែលបានបញ្ចូលដែលយើងឃើញនៅលេខទូរស័ព្ទនេះមានលេខ7 2លេខ6ខ្ទង់ចុច continue លេខកូដ6ខ្ទង់នេះវាមានប្រសិទ្ធភាពនៅពេលនេះសញ្ញាខាងស្ដាំនេះកន្លែងសញ្ញាពេលវេលាហ្នឹងបើសិនជាអស់ហ្នឹងហើយលេខកូដនឹងបដូរទៅលេខកូដផ្សេងអញ្ចឹងហើយយើងត្រូវប្រើ6ខ្ទង់នេះឲ្យរហ័សនៅក្នុងរយៈពេលប៉ុន្មានវិនាទីនេះអូខេចុចដានមកនេះ please enter your password to continue បាទ enter password មានន័យគេចង់តេស្តថាតើតើនឹងFacebook របស់ខ្ញុំបញ្ចូលលេខកូដបាទហើយយើងចុច continue បាទបន្ទាប់ពីចុច continue មកយើងនឹងចូលមកកាន់កន្លែង security and login ដដែលហ្នឹងទៅ two factor ឥឡូវយើងគេដាក់ turn on ហើយយើងអាចបិទវិញបានក៏ប៉ុន្តែខ្ញុំដាក់ turn on ចឹងហើយដើម្បីយើងធ្វើការបង្កើនសុវត្ថិភាពមួយជាន់ទៀតទៅលើ password របស់យើងទាក់ទងទៅនឹង Facebook តាមរយៈយើងប្រើប្រាស់ app របស់ Google Authenticator នឹងដើម្បីយើងភ្ជាប់បាទឥឡូវខ្ញុំសាកល្បង log out សិន log out Facebook បាទ log out Facebook ហើយ refresh មួយសិនបាទ refresh មួយហើយយើងធ្វើការ login ចូលអូខេ login ចូលបានវិញហើយបាទក៏ប៉ុន្តែប្រសិនបើបងប្អូន
ប៉ុន្តែប្រសិនបើបងប្អូន login ជាមួយនឹង device ផ្សេងអានេះដោយសារតែខ្ញុំប្រើ device login នៅលើ device ដដែលក៏ប៉ុន្តែបើមិនសិនខ្ញុំយក Facebook របស់ខ្ញុំទៅ login នៅលើ device ផ្សេងវានឹងទាមទារឲ្យយើងនៅកូដ6ខ្ទង់ដើម្បី verify តាមរយៈ Google Authenticator app នេះដើម្បីបញ្ជាក់ថាវាពិតជារបស់យើងនេះជាលក្ខណៈពិសេសមួយដែរសម្រាប់ Facebook ដែលគាត់បន្ថែមមុខងារនៅសុវត្ថិភាពកាន់តែខ្ពស់ដែលយើងអាចជឿជាក់បានអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលពុំទាន់បានស្គាល់ app នេះអាចធ្វើការ download ហើយធ្វើការ connect ជាមួយនឹង Facebook ក៏បានជាមួយ LinkedIn ក៏បានជាមួយនឹង application ផ្សេងៗដែលគាត់មាន security connect ជាមួយនឹង two step verification បាទយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា